ដែលមានការទូមានចិត្តដោយសេចក្តីអត់ធន់បានល្អទាំងសេចក្តីទូមានដោយអំណត់អត់ធន់ទាំងណាហ្នឹងមានសេចក្តីស្ងប់រងាប់តេមូបសមៈចឹងហ្នឹងតេមៈនិងឧបសមៈគេថាទូមានហើយនឹងស្ងប់រងាប់ដោយអំណាចនៃអំណត់អត់ធន់ហ្នឹងអញ្ចឹងយើងក៏ត្រូវចេះគិតកន្លែងហ្នឹងជួនកាលយើងទទួលអកុសលវិបាកអីផ្សេងយើងត្រូវអត់ធន់ណាចឹងពាក្យសម្ដីអ្នកដទៃអីហ្នឹងយើងគិតថាអកុសលវិបាកក្នុងជីវិតរបស់យើងតែមានជាធម្មតាចឹងតែមានជាធម្មតាហ្នឹងមិនមានអ្នកណាអត់មានអកុសលវិបាកអីកំចិត្តតែចង់បានអីល្អទាំងអស់នោះព្រះសម្មាសម្ពុទ្ធក៏មានអកុសលវិបាកដែរយើងចង់បានតែកុសលវិបាកអត់បានទេប៉ុន្តែយើងត្រូវត្រង់ចេះដោយមានគំនិតគិតថានឹងគ្រាន់តែអកុសលវិបាកប៉ុណ្ណឹងចុះប្រសិនបើត្រូវស្លាប់យើងទៅតវ៉ាជាមួយនឹងអ្នកណាអានេះយើងត្រូវគិតឲ្យដល់កន្លែងហ្នឹងចឹងចុះបើត្រូវស្លាប់ទៅប្រកែកថាខ្ញុំអត់ព្រមស្លាប់ជាមួយអ្នកណាអានេះវាមានដល់ស្លាប់ឯណាអកុសលវិបាកប៉ុណ្ណឹងយើងទ្រាំបានមានជីវិតរស់នៅបំពេញសេចក្តីល្អរៀនធម៌តទៅទៀតបានអាហ្នឹងជាកម្លាំងចិត្តណាចឹងដើម្បីមិនឲ្យខ្លាំងថ្នាក់បដិខៈតោមនោះហ្នឹងព្រមទទួលយកការពិតក្នុងជីវិតអកុសលវិបាកតែមានតែចាំកន្លែងហ្នឹងញាតិញោមthấyប្រុសទេណាចាំតែក្នុងជីវិតតែមានអកុសលវិបាកគឺដឹងអារម្មណ៍មិនល្អយើងរៀនហើយណាអភិធម្មអកុសលវិបាកនោះចិត្តគិតឃើញគេល្អណាស់តែហ្នឹងដូចខ្ញុំកណ្ដាលខ្ញុំបញ្ជាក់អមាញ់អញ្ចឹងបើវាមានរឿងត្រូវដល់ស្លាប់ដល់កម្មវិណាចូលមកកាត់ផ្ដាច់នោះយើងអត់ប្រកែកបានទេឥឡូវនេះកម្មនោះវាអត់បានមកកាត់ជីវិតទេវាគ្រាន់តែឲ្យអកុសលវិបាកឃើញរូបមិនល្អឬសម្លេងមិនល្អអីអញ្ចឹងទៅជាធម្មតាក្នុងផ្ទះក្រៅផ្ទះវាតែមានអញ្ចឹងណាកុំចិត្តតែមានរឿងអីពុតចាប់កំហុសគេមានរឿងអីពុតឃើញគេខុសអាត្រង់អកុសលវិបាកខ្លួនឯងអត់ពិចារណាដើម្បីស្ងប់រងាប់យើងគិតឲ្យយើងរស់នៅជាទេវតាយ៉ាងម៉េចដែលបានសិតតែអារម្មណ៍ល្អនោះតែទេវតាក៏នៅមានអនិច្ចារម្មណ៍មានអកុសលវិបាកទៀតហើយយើងនៅជាមនុស្សអញ្ចឹងឲ្យសិតតែបានរឿងល្អអារម្មណ៍ល្អក្នុងជីវិតអត់បានទេយើងត្រូវយកបញ្ញាវិញទៀតកុំចិត្តតែចង់បានអារម្មណ៍ល្អទាំងអស់ទោះជាអារម្មណ៍មិនល្អក៏ដោយឲ្យតែបានបញ្ញាសិក្សាក្នុងជីវិតប្រចាំ